បាទជម្រាបសួរពុកម៉ែបងប្អូនជាទីស្រឡាញ់ជាទីនឹករលឹករបស់បងអូនហេងពីក្រុមហ៊ុន Ford ផ្ទាល់តែម្ដងបាទរដូវបុណ្យចូលឆ្នាំចិនយើងបានផុតទៅហើយយើងនឹងឈានចូលដល់រដូវបុណ្យចូលឆ្នាំខ្មែរខាងមុខនេះក៏ប៉ុន្តែក្នុងឱកាសពេលនេះអូនហេងសូមអរគុណមែនទែនសម្រាប់ការគាំទ្ររបស់ពុកម៉ែបងប្អូនបងបងបណ្ដាខេត្តឬបណ្ដាក្រុង25ខេត្តក្រុងដែលបានជឿទឹកចិត្តនៅលើសេវាកម្មផ្នែកលក់របស់បងអូនហេងផ្ទាល់តែម្ដង បាទមិនថាពុកម៉ែបងប្អូនឬក៏បងបងបានជួយជាវទិញ Ford Ranger ប្រភេទ Off-road Ford Ranger Wildtrak Ford Ranger XT ឬក៏ XL ទេអរគុណមែនតើហើយជាពិសេសក៏អរគុណទៅដល់បងបងបាទដែលគាត់បានស្រឡាញ់ប្រភេទលក្ខណៈគ្រួសារ SUV 7កៅអី Ford Everest ហើយនឹងលក្ខណៈគ្រួសារ5កៅអី Ford Territory បងហេងពិតជាអរគុណមែនតើហើយក៏សប្បាយចិត្តមែនតើ ដែលបានជឿទុកចិត្តទៅលើសេវាកម្មផ្នែកលក់របស់បងអូនហេងផ្ទាល់តែម្ដងអញ្ចឹងបងអូនហេងអត់មានអីច្រើនទេបងអូនហេងមានតែម្រាមដៃ10សូមអរគុណហើយជូនពរដល់បងបងជូនពរដល់អំពូមីងពុកម៉ែបងប្អូនសុខភាពល្អសំណាងល្អសម្រាប់រាល់កិច្ចការងារតូចធំបាទទៅទីចិត្តទីឆ្ងាយជួបតែរឿងល្អល្អសុវត្ថិភាពគ្រប់ទីកន្លែងបាទកុំភ្លេចរដូវបុណ្យចូលឆ្នាំខ្មែរនេះជួយបន្តគាំទ្រសេវាកម្មផ្នែកលក់បងអូនហេងបន្ថែមទៀតផងបាទអរគុណអរគុណច្រើន។